វ៉ាវអស្ចារ្យមែនទែនបាទគឺម៉ាស៊ីនបាទនេះគឺជាប្រភេទម៉ាស៊ីនវាយដើមចេកគេហៅថាម៉ាស៊ីន K300 ឬក៏ K300 ដែលនៅក្នុងស្តុកតែម្ដងបាទបងប្អូនមិនបាច់ចាំរងចាំយូរបងប្អូនកំងទិញឥឡូវនេះបាទកំងទិញឥឡូវនេះនៅលេខទូរស័ព្ទនៅខាងក្រោមនេះបងប្អូនចុចលេខទូរស័ព្ទនៅខាងក្រោមដែលមាន0882002345និង0962002345បាទលេខដូចគ្នាបាទបើសិនជាបងប្អូនមានតម្រូវការជាមួយនឹងម៉ាស៊ីនប្រភេទផ្សេងៗទៀតបងប្អូនចុចនៅក្នុងเพจហើយឆែកមើលនៅក្នុងเพจបងប្អូននឹងឃើញម៉ាស៊ីនប្រភេទជាច្រើនទៀតបាទហើយនេះបងប្អូនកំងទិញថ្ងៃនេះទៅបាទជិតដល់ថ្ងៃប្រជុំហើយជាពិសេសបងប្អូនដែលគាត់នៅកូរ៉េនៅថៃដែលគាត់ទិញជាកាដូពិសេសតែម្ដងសម្រាប់ឪពុកម្ដាយគាត់នៅស្រុកខ្មែរដើម្បីជាថ្លែងអរគុណដល់គាត់គ្មានអីយើងទិញម៉ាស៊ីននឹងមួយឲ្យគាត់ចិញ្ចឹមមន់ចិញ្ចឹមទៀននៅផ្ទះក៏គាត់បានចំណូលជាពិសេសគ្រួសារយើងនៅស្រុកខ្មែរអញ្ចឹងយើងគាត់ទិញម៉ាស៊ីននឹងមួយទៅឲ្យគ្រួសារគាត់ចិញ្ចឹមមន់គាត់ក៏មានចំណូលបាទយើងទៅធ្វើការនៅស្រុកក្រៅក៏មានចំណូលផងដែរបាទគឺមានម៉ាស៊ីនជាច្រើនប្រភេទអានេះគឺម៉ាស៊ីន K300 បាទ K300 បាទហើយមានម៉ាស៊ីនផ្សេងផ្សេងទៀតអានេះគឺម៉ាស៊ីនក្រឡុកបាទក្រឡុកចំណីបាទហើយខាងនោះបាទនោះគឺម៉ាស៊ីនផលិតចំណីគ្រាប់បាទម៉ាស៊ីនផលិតចំណីគ្រាប់បាទចំណែកបងប្អូនជាពិសេសដល់ខែប្រជុំហើយបងប្អូនដល់ខែក្នុងឱកាសប្រជុំបិណ្ឌដែលមានតម្រូវការបោចមួនច្រើនច្រើនបាទបងប្អូននេះទិញម៉ាស៊ីនបោចមួននេះបាទម៉ាស៊ីនបោចមួននេះគឺបាទនៅក្នុងស្តុកបាទគឺមានច្រើនគ្រឿងគួរសមដែរបាទគឺសម្រាប់បងប្អូនដែលត្រូវការតម្រូវការបោចមួនតាមអតិជនការកំងរបស់បងប្អូនបាទអញ្ចឹងកំងយកទៅឥឡូវនេះបាទលេខទូរស័ព្ទគឺបាទលេខទូរស័ព្ទនៅខាងក្រោមនេះខាងក្រោមទាំងជីវភាពនេះបងប្អូនមើលក្នុងលេខទូរស័ព្ទហ្នឹងទៅបងប្អូនចុចមកបាទបាទអានេះគឺម៉ាស៊ីន2មុខងារបាទចំណែកអានេះគឺម៉ាស៊ីន4មុខងារបាទមានជាច្រើនប្រភេទបាទនៅក្នុងឃ្លាំងបាទខាងនេះគឺអាចចំណែកនេះគឺម៉ាស៊ីនផលិតចំណែកគ្រាប់ដែរដូចគ្នាគេហៅថាបាទនេះគេហៅថាF200 បាទF200 នេះគឺត្រៀមផ្ញើទៅព្រះវិហារបានបិទលេខទូរស័ព្ទគាត់ហើយបាទនេះគឺ F207 បាទបាទនេះគឺខ្នាតធំបាទខ្នាតធំបាទពួកលឿនលឿននេះវិញគឺបំពុះម៉ាស៊ីនសម្រាប់ធ្វើជីជាពិសេសបងប្អូនគាត់ធ្វើចំការបាទគាត់ពេញម៉ាស៊ីននឹងទៅដើម្បីផលិតជីបាទវាយពពុះត្រៀងខែតវាយពពុះស្កេដូងវាយអីផ្សេងផ្សេងស្មោកផ្សេងផ្សេងដើម្បីធ្វើជីជីកំប៉ុស្តបាទបាទឥឡូវយើងងាកមកចូលមកជាមួយនឹងម៉ាស៊ីនផលិតចំណីគ្រាប់វិញបាទនេះគឺម៉ាស៊ីនផលិតចំណីគ្រាប់ចូលមក5គ្រឿងប៉ុន្តែគេកំងទៅខ្លះខ្លះហើយបាទនេះគឺម៉ាស៊ីនផលិតចំណីគ្រាប់គឺគេហៅថា S150 S150នេះគឺវាអាចសូមចំណីគ្រាប់បានរហូតដល់200គីឡូបាទយើងកិនមកអស់គឺ200គីឡូនេះគឺខាងក្នុងវាបាទគឺ200គីឡូទៅ250គីឡូបាទហើយបងប្អូនមិនបាច់ភ័យថាទិញហើយមានគ្រឿងបន្លាស់គឺអត់បាទខាងនេះគឺគ្រឿងបន្លាស់បាទបងប្អូននេះណាគ្រឿងបន្លាស់គឺគ្រប់គ្រាន់តែម្ដងហ្នឹងហើយគ
គ្រឿងបន្លាស់គឺគ្រប់គ្រាន់តែម្ដងបងប្អូនមិនបាច់ភ័យថាបងប្អូនព្រីងហើយគ្មានគ្រឿងបន្លាស់ទិញហើយអាខ្លាច់ខូចហើយអត់មានជាងធ្វើគឺម៉ាស៊ីនប្រភេទនេះគឺប្រើម៉ូទ័របាទប្រើម៉ូទ័រគឺងាយស្រួលបងប្អូនមិនបាច់ព្រួយបារម្ភអីទេហ្នឹងហើយអាជាចុងក្រោយបងប្អូនអាចមើលវីដេអូនេះតាមដានវីដេអូនេះឲ្យចប់ហ្នឹងហើយឲ្យចប់ទៅបងប្អូននឹងឃើញការតេស្តជួនតេស្តម៉ាស៊ីនផ្សេងៗនៅខាងចុងវីដេអូបាទសូមអរគុណបាទសូមជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាបាទហ្នឹងហើយអរគុណច្រើនបាទដែលបងប្អូនតាមដានទស្សនាបាទបងប្អូនមានតម្រូវការកុំភ្លេចចុច Subscribe នៅ Channel YouTube បាទបងប្អូនចង់ត្រូវការកម្មង់ចុចតាមលេខទូរស័ព្ទបាទសូមអរគុណ